ពេលវេលាដែលមកផលឲ្យបង្កប់ការរំសាលើសុខាយទីសម្ដាក់លោកមានប្រពន្ធប្រពន្ធសាធារណៈហើយតាមទៅរួមនៅក្នុងកម្មវិធីបែបនេះណាអត់ទេនេះគឺជាសកម្មភាពបោះតង់របស់ញាតិញោមសិស្សានុសិស្សញាតិញោមយុវជនប្រុសស្រីមកចូលរួមកម្មវិធីបុណ្យព្រៃឈើញាតិញោមនៅក្នុងព្រៃរបស់អតិជនប៊ុនសលួតសង្ឃសហគមន៍រុក្ខវ័ននៅក្នុងកម្មវិធីបុណ្យញាតិញោមគឺឃើញមានការចូលរួមច្រើនបងហើយមានចូលរួមពីប្រជាជនរុនសវ៉ាតពីប្រជាជនហាក់សេងហៃប្រជាជនសារ៉ុនប្រជាជនផ្សេងផ្សេងទៀតបងនៅក្នុងថ្ងៃនេះគឺ6កុម្ភៈឆ្នាំ2019ញាតិញោមហើយកម្មវិធីបន្តបន្ទាប់ដោយញាតិញោមទាំងអស់គ្នាបានឃើញថ្មភាពបានផុសនៅក្នុង YouTube ជាបន្តបន្ទាប់ក៏ចៃតែចូលទីនេះបងអឺបងអត់